ប្រិមត្តជាទីមេត្រីក្រសួងសុខាភិបាលប្រកាសពីចំនួនអ្នកស្លាប់5អ្នកបន្ថែមទៀតដោយសារ COVID-19 ពិតជាដំណឹងដ៏សោកសងណាក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី21ខែមេសាឆ្នាំ2021នេះបានប្រកាសពីចំនួនអ្នកស្លាប់ដោយសារ COVID-19 ចំនួន5អ្នកបន្ថែមទៀតនេះបើតាមសេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Freshnews ទទួលបានបាន អ្នកស្លាប់ដោយសារជំងឺកូវីដ -19 ទាំង5អ្នកបន្ថែមទៀតនោះគឺមានទី1នៅមន្ទីរពេទ្យលួងម៉ែបានអោយដឹងថាបុរសជនជាតិខ្មែរអាយុ33ឆ្នាំរស់នៅសង្កាត់ដង្កោបានចូលសំរាមនៅពេទ្យនៅថ្ងៃទី8ខែមេសាឆ្នាំ2021វិលាម៉ោង21:51នាទីបន្ទော်ពីទទួលបានលទ្ធផលវិជ្ជមានកូវីដ -19 ជាមួយស្ថានភាពក្អកហត់ខ្លាំង ដោយការវិវត្តរបស់ជំន្ងឹពីមួយថ្ងៃទៅមួយថ្ងៃកាន់តែធ ුණු ធ្ងោឡើងរួមជាមួយស្ថានភាពហត់ដង្ហក់ខ្លាំងដែលតម្រូវឲ្យក្រុមគ្រូពេទ្យជួយសង្គ្រោះតាមលក្ខណៈបច្ចេកទេសយ៉ាងយកចិត្តទុកដាក់រួមទាំងការប្រើម៉ាស៊ីនជំនួយដង្ហើមផងក៏នៅតែมันអាចជួយសង្គ្រោះអ្នកជំងឺបានគាត់បានស្លាប់បាត់បង់ជីវិតនៅថ្ងៃទី20ខែមេសាឆ្នាំ2021វេលាមោង7:30នាទីព្រឹក ការសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យបរិយជនជាតិខ្មែរអាយុ33ឆ្នាំខាងលើបានស្លាប់បាត់បង់ជីវិតដោយសារវិបត្តិផ្លូវដង្ហើមខ្លាំងនិងរលាកសួតទាំង2ខាងដោយសារ virus covid 19ទី2មន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុបានអឲ្យដឹងថាស្ត្រីជនជាតិខ្មែរអាយុ66ឆ្នាំរស់នៅខេត្តព្រះសីហនុបានចូលសម្រាកនៅមន្ទីរពេទ្យថ្ងៃទី19ខែ៣ 18ស្ថិតក្នុងស្ថានភាពហត់ដង្ហក់ខ្លាំងតម្រូវឲ្យក្រុមគ្រូពេទ្យជួយសង្គ្រោះបន្ទាន់និងប្រើម៉ាស៊ីនជំនួយដង្ហើមភ្លាមៗជាករណីសង្ស័យក្រុមគ្រូពេទ្យបានយកសំណាកធ្វើការវិភាគគឺជាលទ្ធផលអ្នកជំងឺមានវិជ្ជមាន COVID-19 ពន្តែជាអកុសលដោយសារអ្នកជំងឺមានស្ថានភាពធ្ងន់ធ្ងរពេកក៏បានស្លាប់បាត់បង់ជីវិតនៅថ្ងៃទី20ខែ5ឆ្នាំ2021វេលាម៉ោង5:00នាទីកាសាណិដ្ឋានរបស់ក្រុមគ្រូពេទ្យសត្រ័យជនជាតិខ្មែរអាយុ66ឆ្នាំខាងលើនេះបានស្លាប់បាត់បង់ជីវិតដោយសារវិបត្តិផ្លូវដង្ហើមធ្ងន់ធ្ងរនិងរលាកសួតទាំងសងខាងដោយសារវីរុស COVID-19 ។ ទី3មន្ត្រីពេទ្យមត្តេយ្យផ្នែកគមាសវិទបានអយដល់ថាបុរជនជន្ជិតផ្នែកអាយុ63ឆ្នាំរស់នៅសង្កាត់ចាក់អងរេក្រុំខណ្ឌមានជ័យរាជធានីភ្នំពេញមានប្រវត្តិកដៅខ្លួនហត់ខ្លាំងមានជំងឺលើងសម្ពាធឈាមនិងជំងឺតឹកនោមប្អែមប្រចាំកាយអ្នកជំងឺបានចូលមកមន្ត្រីពេទ្យមត្តេយ្យផ្នែកគមាសវិទនៅថ្ងៃទី18ខែមេសាឆ្នាំ2021វេលាម៉ោង21:00ដល់25:00នាទីពេលមកដល់ក្រុមគ្រូពេទ្យបានពិនិត្យ ខំភ្លាមភ្លាមថាគាត់បានស្លាប់បាត់បង់ជីវិតមុនចូលដល់មន្ទីរពេទ្យគឺជាករណីសង្ស័យសពត្រូវបានយកសំណាក់ធ្វើការវិភាគដោយទទួលបានលទ្ធផលបញ្ជាក់ថាមានវិជ្ជមានកូវីដ -19 ការសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យបរាជជនចិត្តគ្មៃអាយុ63ឆ្នាំខាងលើបានស្លាប់បាត់បង់ជីវិតដោយសារជំងឺកូវីដ -19 លឺអ្នកជំងឺទឹកនោមផ្អែមប្រចាំកាយមុនពេលចូលដល់មន្ទីរពេទ្យ ទី4មន្តីពេទ្យផ្នែកគម្ពីរស្វីតបានអយដឹងថាស្ត្រីជនជាតិខ្មែរអាយុ52ឆ្នាំឈ្មោះនៅសង្កាត់ស្ទឹងមានជ័យមួយខណ្ឌមានជ័យបានចូលសម្រាកនៅពេទ្យនៅថ្ងៃទី20ខែមេសាឆ្នាំ2021វេលាម៉ោង3:15នាទីទីភ្លឺក្នុងស្ថានភាព ដៅខ្លួនហត់ខ្លាំងតម្រូវឲ្យក្រុមគ្រូពេទ្យជួយសង្គ្រោះភ្លាមៗតាមលក្ខណៈបច្ចេកទេសរួមទាំងប្រើប្រាស់ម៉ាស៊ីនជំនួយដង្ហើមព្រមទាំងយកសំណាកធ្វើការវិភាគហើយជាលទ្ធផលសំណាកបានបញ្ជាក់ថាមានវីរៈមានកូវីដ -19 ដោយវិបត្តរបស់ជំងឺនេះចេះតែធ្ងន់ធ្ងរឡើងក្រមគ្រូពេទ្យបានខិតខំជួយសង្គ្រោះយ៉ាងយកចិត្តទុកដាក់ប៉ុន្តែมันអាចជួយសង្គ្រោះអ្នកជំងឺបានគាត់បានស្លាប់បាត់បង់ជីវិតនៅថ្ងៃទី20ខែមេសាឆ្នាំ2021ដដែលវិលាមង6ព្រឹកការសន្និដ្ឋានរបស់ក្រមគ្រូពេទ្យស្ត្រីរូបនេះបានស្លាប់បាត់បង់ជីវិតដោយសារកូវីដ -19 ទី5មុនទី8មិទុនាខ្មែរសុវិតដែលបានឲ្យដឹងថា សត្រីជនជាតិខ្មែរអាយុ61ឆ្នាំរស់នៅស្រុកអងស្នួលខេត្តកណ្ដាលបានចូលសម្រាកនៅពេទ្យថ្ងៃទី12ខែ5ឆ្នាំ2021វេលាម៉ោង20:00នាទីក្នុងស្ថានភាពក្តៅខ្លួនហត់ខ្លាំងនិងមានជំងឺទឹកនោមផ្អែមប្រចាំកាយបន្ទော်ពីទទួលបានលទ្ធផលបញ្ជាក់ថាមានវិជ្ជមានកូវីដ -19 ដោយការពិនិត្យរបស់ជំងឺពីមួយថ្ងៃទៅមួយថ្ងៃកាន់តែធ្ងន់ធ្ងរឡើងហត់ដង្ហើមហត់ខ្លាំងដល់តម្រូវឲ្យក្រុមគ្រូពេទ្យជួយសង្គ្រោះភ្លាមៗ តាមលក្ខណៈបច្ចេកទេសរួមទាំងការប្រើប្រាស់ម៉ាស៊ីនជំនួយដង្ហើមផងប៉ុន្តែមិនអាចជួយសង្គ្រោះអ្នកជំងឺបានគាត់បានស្លាប់បាត់បង់ជីវិតនៅថ្ងៃទី20ខែមេសាឆ្នាំ2021វេលាម៉ោង17:50នាទីការសានិដ្ឋានរបស់ក្រុមគ្រូពេទ្យស្រ្តីជំនាញជិត្តផ្នែកគ្មៃខាងលើនេះបានស្លាប់បាត់បង់ជីវិតដោយសារវិបត្តិផ្លូវដង្ហើមធ្ងន់ធ្ងររលាកសួតទាំងសងខាងដោយសារ virus covid-19 នៅអ្នកជំងឺទឹកនោមផ្អែមប្រចាំកាយ សោមជម្រាបថាគិតត្រឹមថ្ងៃទី21ខែមេសាឆ្នាំ2021នេះកម្ពុជាមានអ្នកស្លាប់ដោយ COVID-19 កើនឡើងដល់54អ្នកហើយចានៅក្នុងថ្ងៃនេះកម្ពុជារកឃើញថាមានអ្នកស្លាប់ដោយសារ COVID-19 គឺចំនួន5អ្នកឯណោះដែលតំណែងនេះគឺពិតជាគួរឲ្យបារម្ភខ្លាំងណាស់ដោយគិតមកដល់ថ្ងៃនេះ អ្នកស្លាប់ដោយសារកូវីដ -19 បានកើនឡើងរហូតដល់54អ្នកហើយសូមបងប្អូនបន្តបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាកូវីដ -19 នៅជុំវិញខ្លួនយើងកំពុងធ្វើប្រះហេះឲសោះចូលរួមអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលដើម្បីជៀសវាងការឆ្លងរីករាលដាលកាន់តែធ្ងន់ធ្ងរនៃវិ يروس កូវីដ -19 ចា៎ហើយតែកតុងនូវព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា